បាទខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព្រមៀននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព្រមៀនមួយដែលមានចំណោះជើងថាអ្នករួមអាជីពទូទាអស់ហើយខ្ញុំសន្យានឹងខ្លួនឯងថាដល់រាប់ណាជីវិតខ្ញុំនៅខ្ញុំមិនអោយស្របពេលតារាកំ pl ែងរួមអាជីពជាមួយគ្នាជាច្រើនកំពុងតែមានភាពប្រចាស់ប្រចង់និងរកបានត្រនំថ្មីដល់កក់ក្ដៅនៅស្ថានីយ៍ទូរទស្សន៍ PNN នោះងាកមកអ្នកនាងខ្ញុំវិញមិនទាន់ធូរធារនឹងគេឡើយបើទោះខំព្យាយាមរកស៊ីគ្មានពេលសម្រាកក៏ដោយចុះទាំងនេះក៏ដោយសារតែបំណុលរបស់នាងដ៏ច្រើនជាងកន្លះលានដុល្លារដែលល្បីក៏ក្រើកបណ្ដាញសង្គមកាលពីពេលកន្លងមកនោះតែអ្នកនាងនឹងនាយកៃដោះជាស្វាមីមិនបោះបង់ការតស៊ូដោយខិតខំរកស៊ីបន្តទៀតដើម្បីដោះបំណុលក៏ដូចជាស្ដារមុខមាត់របស់ខ្លួនឡើងវិញនោះជាមួយគ្នានឹងការខិតខំរកស៊ីនេះខ្ញុំក៏ឧស្សាហ៍បង្ហោះសារលើកទឹកចិត្តខ្លួនឯងផងដែរជាក់ស្ដែងនៅយប់ថ្ងៃទី19ខែតុលាឆ្នាំ2022អ្នកនាងបានបង្ហោះសាររៀបរាប់យ៉ាងវែងអន្លាយថាការជឿចាប់វាបង្រៀនឲ្យយើងចេះតស៊ូការបរាជ័យវាជាបទពិសោធន៍ការមើលងាយវាបង្រៀនឲ្យយើងរត់តែមាំកាន់តែខ្លាំងការបោះបង់វាបង្រៀនឲ្យយើងស្គាល់មនុស្សអាក្រក់ល្អពិតប្រាកដសម្រាប់ខ្ញុំដួលងើបដួលងើបដួលកន្លែងណាក្រោកកន្លែងណាអ្នកកាន់តែជន់ខ្ញុំខ្ញុំកាន់តែប្រឹងក្រោកខ្ញុំសន្យានឹងខ្លួនឯងថាដរាបណាជីវិតខ្ញុំនៅខ្ញុំមិនឲ្យមនុស្សអាក្រក់សើចខ្ញុំបានយូរពេកទេត្រូវហើយហេតុអីខ្ញុំត្រូវមកបាក់ទឹកចិត្តនឹងសម្ដីថោកទាបនឹងការខមមិនរបស់មនុស្សអវិជ្ជមានប៉ុន្មានអ្នកហ្នឹងអរគុណសម្រាប់ក្តីស្រឡាញ់ពិតប្រាកដរបស់មនុស្សល្អដល់អរគុណការផ្ដល់កម្លាំងចិត្តខ្ញុំនឹងចងចាំអស់មួយជីវិតហើយក៏មិនភ្លេចដូចគ្នាចំពោះពពួកមនុស្សចិត្តបាបដែលប្រើសម្ដីមិនបានឆ្លងកាត់ខួរសន្យានឹងខ្លួនឯងមិនអោយបាក់រូបបាក់ចោមទៀតឡើយបាទហើយអត្តបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា